ពាក្យថា rest in peace ប្រែថាសម្រាប់ឲ្យបានស្ងប់សុខចោះដែលយើងជាទូទៅយើងប្រើពាក្យថា RIP rest in peace អញ្ចឹង may their souls rest in peace សូមឲ្យបងប្អូនកុមារបានទៅកាន់សុគតិភពអញ្ចឹងទៅណាបងប្អូនដែលយើងនិយាយថា I am truly sorry for your loss អញ្ចឹងពាក្យថា truly sorry ប្រែថាសោកស្ដាយជាពន់ពេកណាបងប្អូន I am truly sorry ខ្ញុំពិតជាសោកស្ដាយជាពន់ពេកណាស់ for your loss សម្រាប់ការបាត់បង់របស់អ្នកជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសថ្នាក់រៀននិយាយភាសាអង់គ្លេសតាម topic យើងទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺ topic នៃមេរៀនរបស់យើងគឺមានចំណងជើងថាសាររំលែកទុក្ខភាសាអង់គ្លេសគេហៅថា condolence message បាទគឺយើងរៀនផ្ញើសារជាភាសាអង់គ្លេសនេះទៅកាន់មិត្តភ័ក្តិឬក៏មនុស្សជាទីស្រឡាញ់របស់យើងដែលបាត់បង់នៅសមាជិកនៃគ្រួសារឬក៏អីចឹងណាបងប្អូនបាទហើយប្រហែលថ្ងៃនេះម្សិលមិញនឹងថ្ងៃនេះយើងមានការសោកស្ដាយជាពន់ពេកដោយបងប្អូនខ្លះក៏ដឹងហើយណាហើយបងប្អូនខ្លះក៏មិនទាន់ដឹងពីដំណឹងបងប្អូនកុមារយើងគាត់មកពីសាលារៀនទៅត្រូវធ្វើដំណើរឆ្លងទូកហើយក៏បានលិចទូកហើយបាត់បង់ជីវិតហើយ10នាក់ហើយណាបាទហើយកុមារខ្លះក៏បាត់ខ្លួនរមមិនទាន់ឃើញហើយយើងពិតជាមានការសោកស្ដាយជាពន់ពេកណាបងប្អូនបាទអញ្ចឹងមេរៀនរបស់យើងក៏តេតទៅនៅសាររំលែកទុកទៀតអញ្ចឹងយើងមានការសោកស្ដាយខ្ញុំមានអារម្មណ៍តក់ស្លុតមែនទែនបងប្អូនដោយឃើញឃើញទូកឃើញអីតារោក្មេងឃើញឪពុកឃើញម្ដាយយំមិនដឹងថាគាត់វាសោកសង្រេងប៉ុណ្ណាអញ្ចឹងណាបងប្អូនបាទអញ្ចឹងថ្ងៃនេះយើងមករៀនសាររំលែកទុកជាមួយគ្នាណាបងប្អូនបាទអូខេអញ្ចឹងclear ប្រយោគដំបូងយើងប្រើពាក្យថាខ្ញុំពិតជាសោកស្ដាយរោគអ្វីថ្លែងពុំបានទេចំពោះការបាត់បង់របស់អ្នកបាទដែលយើងអាចផ្ញើថាម៉េច No words can describe how sorry I am for your loss អូខេអញ្ចឹងពាក្យថា loss នេះប្រែថាបាត់បង់ណាបងប្អូនបាត់បង់ No words គ្មានពាក្យ can describe ពាក្យថា describe ប្រែថាពិពណ៌នាថ្លែងចឹង phrase របស់វា No words can describe how sorry I am ប្រែថាខ្ញុំរកពាក្យអ្វីមកពិពណ៌នាពុំបានទេថាខ្ញុំសោកស្ដាយប៉ុណ្ណា for your loss សម្រាប់ការបាត់បង់របស់អ្នកបាទដែលយើងផ្ញើសារទៅកាន់អ្នកដែលបាត់បង់មនុស្សជាទីស្រឡាញ់អញ្ចឹងណាបងប្អូនបាទមកប្រយោគមួយទៀតបងប្អូនសូមឲ្យគាត់បានទៅកាន់សុគតិភពណាឲ្យបងប្អូនកុមារយើងឬក៏អ្នកណាដែលបាត់នេះយើងផ្ញើសោកស្ដាយយើងវាមានតែសោកស្ដាយនឹងជួយឲ្យកើតណាបងប្អូន so may her soul rest in peace អញ្ចឹងឧទាហរណ៍ថាកុមារីគាត់បានចែកឋានទៅយើងប្រើពាក្យថា may her soul rest in peace ប្រសិនបើកុមារច្រើនយើងដូរថា may their souls rest in peace យើងដូរកន្លែងនេះមកអញ្ចឹងបងប្អូនសូមឲ្យគេបងប្អូនវិញ្ញាណក្ខន្ធរបស់កុមារ rest in peace ពាក្យថា rest in peace ប្រែថាសម្រាប់ឲ្យបានស្ងប់សុខចោះដែលយើងជាទូទៅយើងប្រើពាក្យថា RIP rest in peace អញ្ចឹង may their souls rest in peace សូមឲ្យបងប្អូនកុមារបានទៅកាន់សុគតិភពអញ្ចឹងទៅណាបងប្អូនដែលយើងនិយាយថា RIP ណាបងប្អូនបាទអូខេមកមួយទៀតគ្រួសារខ្ញុំសូមចូលរួមរំលែកទុក្ខជាមួយអ្នកនិងក្រុមគ្រួសារអ្នកផងបានន័យថាយើងនឹងមិត្តភ័ក្តិឬក៏អីជាបងប្អូនជាមិត្តភ័ក្តិនឹងគ្នាយើងស្គាល់គាត់ទាំងគ្រួសារណាបងប្អូនអញ្ចឹងយើងអាចប្រើពាក្យថា My family's heart are with you and your family អញ្ចឹងយើងប្រែពាក្យមួយ My family's heart ប្រាប់បេះដូងនៃគ្រួសាររបស់ខ្ញុំបានន័យថាទាំងខ្ញុំទាំងសមាជិកនៃគ្រួសាររបស់ខ្ញុំ are with you គឺបេះដូងចិត្តអាណិតអាសូររបស់យើងគឺនៅជាមួយអ្នកហើយនឹងគ្រួសាររបស់អ្នកបានន័យថាអ្នកកើតទុកបេះដូងរបស់ពួកយើងក៏ក្រំគ្រាក៏កើតទុកក៏ចូលរួមសោកស្ដាយជាមួយនឹងអ្នកនិងគ្រួសារអ្នកដែរអញ្ចឹង My family's hearts are with you and your family គ្រួសាររបស់ខ្ញុំសូមចូលរួមរំលែកទុក្ខជាមួយអ្នកនិងក្រុមគ្រួសាររបស់អ្នកផងអញ្ចឹងបងប្អូនបាទអូខេបាទមកមួយទៀត
សូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះចំពោះអ្នកនិងគ្រួសាររបស់អ្នកផងយើងអាចប្រើពាក្យថា my heartfelt condolence ចឹងបងប្អូនពាក្យថា condolences គឺជាពាក្យមួយដែលយើងនិយាយថ្លែងអំពីការសោកស្ដាយចូលរួមរំលែកទុក្ខបង្ហាញពីអារម្មណ៍សោកសៅយើងប្រើពាក្យ condolence ហើយពាក្យថា heartfelt យើងប្រើថាអស់ពីបេះដូងដោយស្មោះអស់ពីបេះដូងអញ្ចឹង my heartfelt condolences go out to you អញ្ចឹងពាក្យថាសេចក្តីសោកសង្រេងជាពន់ពេកនៃបេះដូងរបស់ខ្ញុំ go out to you គឺទៅរកអ្នកយើងប្រែមួយ and your family អញ្ចឹងអត្ថន័យរបស់វាគឺសូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះចំពោះអ្នកនិងគ្រួសារអ្នកផងយើងអាចប្រើឃ្លាថា my heartfelt condolences go out with you go out to you and your family អូខេបាទមកឃ្លាមួយទៀតបងប្អូនគឺខ្ញុំសូមរំលែកទុក្ខជាមួយអ្នកក្នុងអំឡុងពេលដ៏សោកសៅនេះបងប្អូនបាទខ្ញុំឃើញរូបមួយសន្លឹកដែលឃើញម្ដាយដែលរកកូនអត់ទាន់ឃើញណាបងប្អូនបាទគាត់យកបាយទៅដាក់នៅកន្លែងបាត់ខ្លួនណាគាត់ធ្លាប់តែឃើញកូនចេញពីសាលាទៅគឺរត់ទៅរកបាយរយហូបគាត់ហេវគាត់ពេលបាត់អញ្ចឹងគាត់តក់ស្លុតមែនទែនម្ដាយណាចាំកូនមួយថ្ងៃអត់តាន់ឃើញឥឡូវហ្នឹងមិនដឹងថាឃើញឬនៅទេកូនហ្នឹងណាបាទអញ្ចឹងខ្ញុំមានអារម្មណ៍ថាវាមានអារម្មណ៍ថាយល់អារម្មណ៍ម្ដាយបាទមិនដឹងថាគាត់សោកសៅប៉ុណ្ណាទេបងប្អូនបាទអូខេ My heartfelt condolences to you in this sorrowful time អញ្ចឹងពាក្យថា sorrowful time យើងប្រែថាពេលវេលាដ៏ឈឺចាប់ពាក្យថា sorrowful time ពេលវេលាដ៏ក្រៀមក្រំពេលវេលាដ៏ឈឺចាប់អញ្ចឹង my heartfelt condolences to you ណាបានន័យថាខ្ញុំសូមចូលរួមរំលែកទុក្ខដ៏ស្មោះអស់ពីបេះដូងជាមួយអ្នក in this sorrowful time នៅក្នុងអំឡុងពេលដ៏សោកសៅដ៏ក្រៀមក្រំមួយនេះណាបាទអូខេមកឃ្លាមួយទៀតខ្ញុំពិតជាសោកស្ដាយណាស់ចំពោះការបាត់បង់របស់អ្នកបាទយើងមិនដឹងថាធ្វើម៉េចបាទ I am truly sorry for your loss ចឹងពាក្យថា truly sorry ប្រែថាសោកស្ដាយជាពន់ពេកណាបងប្អូន I am truly sorry ខ្ញុំពិតជាសោកស្ដាយជាពន់ពេកណាស់ for your loss សម្រាប់ការបាត់បង់របស់អ្នកណាអូខេបាត់បង់កូនបាត់បង់អីចឹងយើងផ្ញើសារនិយាយរួមមកសារទាំងអស់នេះគឺយើងរំលែកទុក្ខចំពោះមិត្តភ័ក្តិឬក៏បុគ្គលណាដែលយើងស្គាល់ដែលបានបាត់បង់នៅគ្រួសារដោយប្រការណាមួយណាបងប្អូនបាទអូខេមកឃ្លាមួយទៀតសូមអ្នកចាំថាខ្ញុំនៅទីនេះចាំជួយអ្នកចនិចអានេះលក្ខណៈដូចថាយើងលើកទឹកចិត្តមិត្តភ័ក្តិរបស់យើងដែលកំពុងតែមានការលំបាកក្រំគ្រីចិត្តអីចឹងបងប្អូនបាទយើងចូលរួមរំលែកទុក្ខ Please remember that I am always here for you បាទ Please remember that ប្រថាសូមចាំថា Please remember that I am always here for you ខ្ញុំតែងតែនៅទីនេះសម្រាប់អ្នកជានិច្ចបាទន័យថាយើងមិត្តភ័ក្តិឬក៏បុគ្គលដែលយើងស្គាល់ហ្នឹងគាត់មានបញ្ហាអីកើតទុក្ខអីយើងកុំអស់សង្ឃឹមមានខ្ញុំមួយចាំជួយអ្នកដែរអញ្ចឹងណា so please remember that សូមចាំថា I am always here for you ខ្ញុំនឹងនៅចាំជួយអ្នកជានិច្ចអញ្ចឹងណាបងប្អូនបាទអូខេអាចតេតងមកខ្ញុំបានមកប្រយោគមួយទៀតសូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះដោយស្មោះអស់ពីចិត្តក៏យើងអាចប្រើឃ្លានេះដែរ My deepest and most sincere condolence is to you deepest យើងប្រែថាដ៏ជ្រាលជ្រៅ deep នឹងជ្រៅ deepest នឹងជ្រាលជ្រៅបំផុត so my deepest and most sincere នឹងប្រែថាដោយស្មោះចានជ្រាលជ្រៅដោយស្មោះអស់ពីបេះដូង condolences គឺការចូលរួមនៃទុក្ខ is to you គឺទៅអ្នកអញ្ចឹង phrase មួយនេះយើងប្រែថាសូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំនេះដោយស្មោះអស់ពីចិត្តមិនជាការសម្ដែងទេបាទយើងសោកស្ដាយមែនអញ្ចឹងណាបាទ so my deepest and most sincere condolence is to you បាទសូមចូលរួមរំលែកទុក្ខដោយស្មោះអស់ពីបេះដូង
mau clear mới tiếc chấm bật chỉ sọc sợi na pe lư đầm đằng bị cả bạt chạy than mà đài bỏ nè này bờ sân chia dừng mà đài thì có côn dừng đồ từ thà bạt bằng côn dừng đồ bị mà đài từ côn màu chẳng hạn á bằng phổ dừng ai pra biệt tham I am terribly sorry to hear about the passing of your mother chẳng I am terribly sorry nhưng phải ta chấm bật chỉ sọc sợi khăng to hear about the ban lư đầm đằng âm pi to hear about នេះបងបាទលឺដំណឹងអំពីអីមួយ passing ហ្នឹងគឺ pass away គឺការចែកឋានទៅ your mother ម្ដាយរបស់អ្នកអញ្ចឹងយើងដូរកន្លែងនេះប្រសិនបើដូចបងប្អូនកុមារប្រហែលតែ10នាក់ដែលគាត់បានចែកឋានទៅដោយសារលេខទូក៏ណាបងប្អូនអញ្ចឹងយើងដូរ your daughter your sister អីចឹងមកណាបងប្អូនបាទ so I'm terribly sorry ខ្ញុំពិតជាសោកស្ដាយណាស់ to hear about ដែលបានឮដំណឹងអំពី the passing ការចែកឋាន of នៃ your daughter នេះកូនស្រីរបស់អ្នក your son កូនប្រុសរបស់អ្នក your brother your sister យ៉ាងដូរយ៉ាងមកណាបងប្អូនបាទអូខេមកមួយទៀតបើមានអ្វីខ្ញុំអាចជួយបានសូមកុំស្ទាក់ស្ទើរប្រាប់ខ្ញុំមកបានន័យថាមានអីខ្ញុំជួយអាចប្រាប់បានណាកុំក្រែងចិត្តអីណាបងប្អូន if there is anything I can do if there is anything I can do ប្រែថាប្រសិនបើមានអីដែលខ្ញុំអាចជួយបានណា please don't hesitate to let me know ប្រែថាកុំស្ទាក់ស្ទើរ to let me know ឲ្យខ្ញុំដឹងប្រាប់ខ្ញុំឲ្យដឹង so បើមានអីឲ្យខ្ញុំជួយបានគឺពេលនេះគឺថាកុំស្ទាក់ស្ទើរអីប្រាប់ខ្ញុំមក if there is anything I can do please don't hesitate to let me know កុំស្ទាក់ស្ទើរនៅក្នុងការប្រាប់ឲ្យខ្ញុំដឹង okay I am always here with you okay បាទបាទហ្នឹងហើយអញ្ចឹងយើងបញ្ចប់មេរៀននេះហើយយើងពិតជាសោកស្ដាយសូមចូលរួមរំលែកទុក្ខដល់គ្រួសារនៃសពផងកុមារផងណាបងប្អូនណាបាទចង់និយាយថាកូនគេកូនយើងណាបងប្អូនបាទកំពុងតែពេញស្រឡាញ់កំពុងជានៅទូចគ្នានៅទូចហើយកំពុងពេញស្រឡាញ់អញ្ចឹងឪពុកម្ដាយគឺច្បាស់ជាសោកសៅមិនដឹងថានិយាយអីពីបានណាបងប្អូនណាបាទអញ្ចឹងយើងមានតែសោកស្ដាយនិងសូមចូលរួមរំលែកទុក្ខនេះផងហើយជូនពរបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាណាបាទកុំឲ្យមានការធ្វើប្រហែសនៅក្នុងការជាមួយកុមារណាបងប្អូនបាទអូខេហើយសូមចូលរួមរំលែកទុក្ខគ្រួសារបងប្អូនកុមារផងហើយ may their soul rest in peace សូមជូនពរឲ្យបងប្អូនទៅបានកាន់សុគតិភពហើយកុំឲ្យអភ័ព្វដូចជាតិនេះណាបាទអូខេសូមអរគុណសូមជម្រាបលា